បាទសូមជម្រាបសួរពុកម៉ែបងប្អូននៅតាមបណ្ដាញសង្គម Facebook ទាំងអស់បាទនេះគឺជាការ live តលពី page របស់មជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជាហើយយើងបង្ហាញពីសកម្មភាពម៉ាសានៅមជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជារបស់បងប្អូនជនពិការភ្នែកបាទហើយយើងសង្ឃឹមថាពុកម៉ែបងប្អូននឹងជួយចូលរួមគាំទ្រយើងខ្ញុំពីព្រោះយើងខ្ញុំបង្កើតនេះគឺជាក្រុមដែលបង្កើតឡើងដើម្បីជួយខ្លួនឯងក៏ដូចជាចូលរួមចំណែកនៅក្នុងសង្គមផងដែរហើយនៅមជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជានេះយើងមានម៉ាសាបាទដូចជាម៉ាសាខ្លួនអញ្ចឹងស្រួលទូទៅពីក្បាលដល់ចុងជើងហើយយើងមានម៉ាសាប្រេងយើងមានម៉ាសាបាតជើងដោយឡែកផងដែរបាទអញ្ចឹងសូមពុកម៉ែបងប្អូនចូលរួមគាំទ្រដល់មជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជាបាទបាទបញ្ជាក់ផងដែរថាមជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជាមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ស្ពឺនៅក្នុងក្រុងច្បារមូនទួលមុខ PM ខេត្តបាទនៅផ្លូវ106ចុះពីផ្លូវជាតិលេខ4ចម្ងាយ300ម៉ែត្រហើយក៏អាចទំនាក់ទំនងលេខទូរស័ព្ទផងដែរបាទយើងមាន3ប្រព័ន្ធ Smart 070 500 697និងសែខាត077 500 697ហើយនៅមួយខ្សែទៀតគឺប្រព័ន្ធបិទហ្វូន071 553ការ៉េ4បាទអញ្ចឹងសូមបងប្អូនទស្សនាសកម្មភាពផ្ទាល់របស់បងប្អូនជនពិការភ្នែកបាទសូមបញ្ជាក់ផងដែរថានៅមជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជានេះយើងទើបនឹងបើកថ្មីដែរទេហើយយើងមិនទាន់ទទួលបានការគ្រប់គ្រងគួរឲ្យចាប់អារម្មណ៍នៅឡើយទេប៉ុន្តែបញ្ជាក់ថាសម្រាប់អ្នកម៉ាសានៅមជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជានេះគឺពួកគាត់សិតតែមានជំនាញច្បាស់លាស់ដែរបើបានទទួលការបណ្ដុះបណ្ដាលតាមបែបជប៉ុននិងកូរ៉េនឹងមានវិញ្ញាបនបត្រទទួលស្គាល់ពីអង្គការសមាគមនិងក្រសួងទេសចរផងដែរបាទអញ្ចឹងមិនមែនអត់មានជំនាញហើយមកធ្វើទេអញ្ចឹងគាត់តែគាត់មានជំនាញច្បាស់លាស់បានគាត់មកធ្វើបានហើយសួរថាតើការម៉ាសានេះមានប្រសិទ្ធភាពយ៉ាងណាខ្លះជាបានឬខ្លះបាទអញ្ចឹងការម៉ាសារបស់យើងគឺអាចជួយជាបាលការថ្លោះក្រិចស្ពឹកស្រពន់បាទចុករយតាមសាច់ដុំនឿយហត់អស់កម្លាំងមានបញ្ហា stress បាទតាមតឹងក្នុងអារម្មណ៍គិតច្រើនគេងមិនលក់អញ្ចឹងមជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជាសូមជួយបានបាទបងប្អូនមានបញ្ហាថ្លោះចង្កេះជាប់កជាប់ស្មាក្រិចដៃជើងបាទយើងអាចជួយបានហើយមានប្រសិទ្ធភាពខ្ពស់តែម្ដងបាទមិនចាំបាច់ប្រើថ្នាំទេចឹងការម៉ាសានេះមិនប្រើថ្នាំទេហើយលើកទឹកចិត្តបងប្អូនថានៅពេលដែលយើងម៉ាសានេះគឺវាជួយស្រួលឲ្យសរសៃឈាមឲ្យឈាមយើងដើរស្រួលជួយរំលាយជាតិខ្លាញ់នៅតាមសរសៃឈាមបាទដែលមានប្រសិទ្ធភាពជំនួយក្នុងការនៅពេលដែលបងប្អូនអត់មានពេលហាត់ប្រាណអីអញ្ចឹងការម៉ាសានេះគឺវាជួយជំនួសការហាត់ប្រាណបានអញ្ចឹងមានប្រសិទ្ធភាពច្រើនមែនទែនហើយបើតាមការណែនាំរបស់វេជ្ជបណ្ឌិតតែម្ដងយ៉ាងហោចណាស់បងប្អូនដែលអត់មានបញ្ហាសោះហ្នឹងគឺអាចទទួលយកការម៉ាសាយ៉ាងហោចមួយសប្ដាហ៍ចំនួន90នាទីដែរដើម្បីជួយស្រួលដល់ប្រព័ន្ធសាច់ដុំប្រព័ន្ធឈាមនៅក្នុងសរីរាង្គរបស់យើងដើម្បីវាដំណើរការស្រួលយើងជៀសផុតពីបញ្ហានឹងជំងឺផ្សេងផ្សេងអញ្ចឹងសម្រាប់អ្នកដែលអត់មានបញ្ហាអីសោះបាទអញ្ចឹងគាត់អាចម៉ាសាមួយសប្តាហ៍អាចមួយម៉ោងកន្លះអីចឹងទៅបាទហើយក៏បងប្អូនពុកម៉ែមួយចំនួនបាទដែលមានអារម្មណ៍ថាខ្លាចឈឺម៉ាសាទៅបាក់ឈឺខ្លួនបាទมันមានន័យអញ្ចឹងទេបាទដោយសារតែការម៉ាសានេះយើងប្រើដោយដៃអញ្ចឹងបើសិនជាបងប្អូនមានអារម្មណ៍ថាឈឺខ្លាំងពេកមិនអាចទ្រាំបានបងប្អូនគាត់តែប្រាប់អ្នកម៉ាសាទៅគាត់នឹងស្រួលទៅតាមបងប្អូនព្រោះយើងមិនអាចថាបខំបងប្អូនឈឺហើយទ្រាំមិនបានទេនៅតែបន្តធ្វើបែបហ្នឹងគឺអត់ទេអញ្ចឹង
យើងប្រើដៃអញ្ចឹងយើងអាចចរចាគ្នាបានហើយអ្វីដែលសំខាន់នោះការចូលរួមគ្រប់គ្រងរបស់ពុកម៉ែបងប្អូនមិនត្រឹមតែទទួលបានសុខភាពល្អប៉ុណ្ណឹងទេថែមទាំងអាចចូលរួមចំណែកក្នុងការជួយដល់ជនពិការភ្នែកឲ្យមានឱកាសមានការងារធ្វើមានមុខរបរត្រឹមត្រូវអាចរស់នៅពឹងផ្អែកនិងចូលរួមនៅក្នុងសង្គមដូចអ្នកដែលមិនមានពិការភាពអញ្ចឹងដែរបាទហើយសម្រាប់ការម៉ាស្សាអ្វីដែលសំខាន់លើសពីការព្យាបាលដោយប្រើថ្នាំនោះគឺម៉ាស្សាមិនប៉ះពាល់ដល់សុខភាពដូចយើងប្រើថ្នាំទេព្រោះការប្រើប្រាស់ថ្នាំឧទាហរណ៍ថាប្រើប្រាស់ថ្នាំខ្លោះក្រិចអញ្ចឹងវាប៉ះពាល់ដល់ក្រពះដល់អីអញ្ចឹងទៅជួយបានតែអាចបំបត្តិការឈឺចាប់បានតែមួយគ្រាទេប៉ុន្តែប៉ះពាល់ដល់ផ្នែកផ្សេងផ្សេងទៀតតែការម៉ាស្សាគឺជួយបានហើយមិនប៉ះពាល់ទៀតបាទអញ្ចឹងចំណុចល្អរបស់ការម៉ាស្សាហើយគាត់ក៏បានលើកឡើងថាតែខ្លោចវាមានច្រើនមកតាមទៅហើយមកបានកម្មល្អគឺអត់ហ្នឹងតែតែធ្វើល្អទៅគឺហើយអាចចាប់តាមមកទីមកតែគឺយើងគឺយើងជួយទៅទៅស្អាតនិយាយមកនេះចាប់ហើយស្អាតទៅចូលទៅចាក់ឈីបដែរបាទស្មាតែស្មាអត់ត្រូវចាក់ចូលស្មាតែចូលទៅជួយព្រៃតាមកបង្កើតឲ្យស្អីចាប់អាហ្នឹងធ្វើយូរអាចបាត់តែមកទៀតជាតាមពីធ្វើទៅទៅទៅមកបាទកែសាពីឡានយើងស្គួយច្រើនយើងនិយាយធ្វើការជាផ្សេងទៅជាអ្នកស្គួយក្នុងអង្គហ្វីសតាមកកុំព្យូទ័រច្រើនហ្នឹងចុកអាកែស្ងោទេយកពូឡើងវិញតែយើងចេញធ្វើការដូចតាំងជឿក្បាលតាំងស្មាតទីភាសាហ្មងគឺការរងស្រួលបាទស្រស់ស្រាយហ្នឹងហើយគេនឹងស្រួលអារម្មណ៍ពេលដែលយើងសាច់ដុំវាយើងទុំសាច់ដុំចុករុយចុកស្គុនទៅវាអារម្មណ៍យើងស្រស់ស្រាយអាមួយទៀតអ្នកហាត់កីឡាអីស្គរចំនួននេះខ្ញុំហាត់កីឡាជឿតាគៀសំខាន់ហាត់កីឡាខ្ញុំជឿទៅខ្លាំងទៅភាសាពី3ដងទៅចិត្តថាចឹងទៅអត់អត់វាអត់ធ្វើទៅទៀតហាត់កីឡាហ្នឹងដូចជារួយដៃរួយជើងរួយស្អីហ្នឹងមកសម្រួលបានសាច់ដុំនិយាយថាហាត់កីឡាលើកាទៀលើរួយចុករួយសាច់ដុំអ្នកចង់អាចសាច់ដុំធំធំនៅមិនសិនគាត់លើកាទៀអីចុករួយក៏អត់ធ្វើភាសាបានមកសម្រួលយើងជិះបាស្រួលហើយទៅកន្លែងខ្លាំងទៅកាទៅមានដៃមានស្រាលទៅជាអត់ដល់ខ្សែហើយដៃបងកាបងដៃខ្លួនខ្លួនចូលមកដល់ខ្សែហ្នឹងខ្សែរឹងហ្នឹងចូលទៅទុំទៅទុំមកឯងត្រូវគាត់ក៏ជាសបោតែ